បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Trading Guide episode 10របស់ Channel The Idea Finance KH បងប្អូនដែលកំពុងតាមដានទីផ្សារពេលហ៊ុនកម្ពុជាប្រកាសជាបានឃើញហើយថាពេលហ៊ុនយៈទូរគមនាគមន៍គឺ CGSM ឬ Sakat កំពុងតែមានការងើបឡើងថ្លៃយ៉ាងខ្លាំងគួរឲ្យកត់សម្គាល់គិតត្រឹមចុងខែមិថុនាឆ្នាំ2026នេះតែកុំទៅតែរត់ទៅទិញតាមអារម្មណ៍ភ័យខ្លាចបាត់បង់ឱកាសឬ FOMO អីបាទថ្ងៃនេះខ្ញុំនឹងរៀនបងប្អូននៅរូបមន្តសម្ងាត់លំដាប់អ្នកជំនាញគឺការប្រើប្រាស់តម្លៃ price action ផ្សំជាមួយទំហំជួញដូរ volume ដើម្បីផ្ទៀងផ្ទាត់មើលថាតើការឡើងថ្លៃរបស់ Sakat នៅពេលនេះជាការឡើងពិតប្រាកដឬគ្រាន់តែជាការឡើងបោកប្រាស់នៅក្នុងការវិភាគបច្ចេកទេសតម្លៃអាចភូកុហកយើងបានប៉ុន្តែ volume ឬទំហំជួញដូរពិតប្រាកដมันអាចលាក់បាំងការពិតបានឡើយបាប់គ្រឹះមាន2ទី1បើតម្លៃឡើងហើយ volume កើនឡើងខ្ពស់តាមដែរនោះមានន័យថាវាជាការឡើងពិតប្រាកដ strong bullish trend ព្រោះមានលុយធំនិងមានកម្លាំងទិញចូលរួមគ្រប់គ្រងពិតមែនទី2ទៅវិញបើតម្លៃឡើងខ្ពស់តែ volume នៅខាងក្រោមបែរជាទៀតទៅមានន័យថាវាជាការឡើងបោកប្រាស់ឬការទិញស្ទាក់ស្ទើរ fake out ដែលត្រៀមនឹងធ្លាក់ចុះមកវិញគ្រប់ពេលតោះឥឡូវយើងមកពិនិត្យក្រាបពិតប្រាកដរបស់ CGSM ទាំងអស់គ្នាជាដំបូងខ្ញុំសូមបើករូបភាពក្រាបធំប្រចាំខែឬ time frame 1ឲ្យបងប្អូនមើលសិនគិតចាប់ពីឆ្នាំ2024មកតម្លៃបានដើរងាប់ស្ដូបដេកដែលយើងហៅថា sideways រហូតមកដល់ពាក់កណ្ដាលឆ្នាំ2026នេះទើបតែមានការផ្ទុះឡើងខ្លាំងមើលទៅប្រអប់ volume ខាងក្រោមបងប្អូនឃើញរបាពណ៌បៃតងលោឡើងខ្ពស់រហូតដល់ទៅជាង 69,000 ជួញដូរដែលទេបាទនេះសូមបញ្ជាក់ថាការងើបឡើងខែនេះគឺមានកម្លាំងលុយពិតប្រាកដមកបុកលាយរំនាំងដែលជាប់គាំងយូរហើយចំណែក RSI 14ក្នុងក្រាបខែក៏បានហក់ឡើង 75.98 ដែលបង្ហាញពីកម្លាំងទិញខ្លាំងក្លាបំផុតឥឡូវយើងបង្រួមមកមើលក្រាបប្រចាំសប្តាហ៍ one week និងប្រចាំថ្ងៃ one day វិញម្ដងតម្លៃបច្ចុប្បន្នគឺស្ថិតនៅ 2,890 រៀលនៅក្នុងក្រាបប្រចាំថ្ងៃ one day បងប្អូនឃើញច្បាស់ណាស់ថាតម្លៃបានដើរងើបឡើងលើ uptrend យ៉ាងស្អាតខ្ពស់ជាងខ្សែមធ្យមភាគ MA9 របា volume កាលពីប្រហែលថ្ងៃមុនបានបុកឡើងរហូតដល់ទៅជាង 50,000 ជួនដូរ 53,476 នេះជាសញ្ញាបញ្ជាក់តាមរូបមន្តទី1គិតតម្លៃឡើងថ្លៃអមដោយ volume ឡើងគឺជាការឡើងយ៉ាងរឹងមាំនិងមានសុវត្ថិភាពខ្ពស់ប៉ុន្តែអ្វីដែលបងប្អូនត្រូវប្រុងប្រយ័ត្នសម្រាប់ការ trade រយៈពេលខ្លីគឺនៅក្នុង graph forward និង 1 hour នៅក្នុង graph forward RSI 14បានលោតឡើងដល់ទៅ 79.87 ទៅហើយក្នុង graph 1 hour គឺមានកម្រិត 70.27 វាបានចូលទៅដល់តំបន់ឧបវត្តឬការទិញលើកកម្រិតក្នុងរយៈពេលខ្លីរបា volume ជួញដូរម៉ោងចុងក្រោយបង្អស់ចាប់ដើមថមថយមកសល់ត្រឹមតែ602ប៉ុណ្ណោះសញ្ញានេះប្រាប់យើងថានិន្នាការធំគឺល្អខ្លាំងតែក្នុងរយៈពេលខ្លីមួយថ្ងៃទៅពីរថ្ងៃទៀតខាងមុខពាក្យហ៊ុន CGSM អាចនឹងមានការដកដង្ហើមឬកែតម្រូវថ្លៃធ្លាក់ចុះបន្តិចបន្តួច short term correction មុននឹងបន្តដំណើរឡើងទៅមុខទៀតបាទគឺខ្ញុំសូមសន្និដ្ឋានជារួមយុទ្ធសាស្ត្រល្អបំផុតសម្រាប់ពីហ៊ុន CGSM Sakat នៅម៉ោងនេះសម្រាប់អ្នកវិនិយោគរយៈពេលវែងគឺសូមរងចាំឱកាស wait for pullback ឲ្យតម្លៃវាដកថយមកបុកទង្គិចខ្សែគ្រប់គ្រង MA9 បន្តិចសិនចាំចូលទិញបន្ថែមព្រោះកម្លាំងទុនជារួមគឺរឹងមាំខ្លាំងណាស់ចងចាំថាដាច់ខាតកុំមើលតែតម្លៃត្រូវមើល volume ជានិច្ច
បងប្អូនយល់យ៉ាងណាដែរចំពោះសន្ទុះពីហ៊ុនសែនខាតក្នុងឆ្នាំ2026នេះខមមិនប្រាប់ខ្ញុំខាងក្រោមម្នាក់មួយមកបាទចង់ចេះតិចនិចផ្សំរូបមន្តបច្ចេកទេសរលួយបែបវិទ្យាសាស្ត្របន្តទៀតកុំភ្លេចចុច follow និង subscribe channel Idea Finance KA បាទជួបគ្នានៅអេពីសូតក្រោយហេងទាំងអស់គ្នាបាទសូមជម្រាបលា